សូមស្វាគមន៍មកកាន់ Channel Dyroth Cooking ថ្ងៃនេះ Channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើបង្អែមចំហួយផ្លែមៀនគ្រឿងផ្សំមានផ្លែមៀនកន្លះគីឡូស្ករសកន្លះគីឡូម្សៅចំហួយអំបិលកន្លះស្លាបព្រាកាហ្វេនិងខ្ទិះដូង400មីលីលីត្រដំបូងយើងធ្វើការបកផ្លែមៀននិងយកគ្រាប់ចេញពេលបករួចហើយយកលាងទឹកឲ្យស្អាតដំបូងយើងចាក់ទឹកធម្មតាចូលឆ្នាំង1លីត្រកន្លះបន្ទាប់មកចាក់សាច់ផ្លែមៀនចូលចំពោះម្សៅចំហួយយើងដាក់ទឹកក្នុងចានបន្ទាប់មកចាក់ម្សៅចំហួយកន្លះកញ្ចប់បន្ទាប់មកកូរម្សៅចំហួយឲ្យរលាយសព្វរួចចាក់ចូលក្នុងឆ្នាំងបន្ទាប់មកចាក់ស្ករសកន្លះគីឡូចូលបន្ទាប់មកដាក់ទឹកខ្ទិះដូងកំប៉ុងចូលមានចំណុះ400មីលីលីត្រចាចំពោះទឹកខ្ទិះដូងផងដែរយើងដាក់កន្ត្រង់បែបនេះបន្ទាប់មកយកស្លាបព្រាកូរដើម្បីឲ្យខ្ទិះបែករលាយល្អចុងក្រោយយើងដាក់អំបិលកន្លះស្លាបព្រាកាហ្វេបន្ទាប់មកចាប់ផ្ដើមបើកភ្លើងនិងធ្វើការកូរទឹកចំហួយរហូតទាល់តែស្កររលាយចាពេលទឹកចំហួយពុះបានបន្តិចហើយយើងចាប់ផ្ដើមបិទភ្លើងចំពោះកែវចាក់ចំហួយនេះផងដែរខ្ញុំប្រើលេខ7យើងទុកទឹកចំហួយត្រជាក់បន្តិចបន្ទាប់មកដួសដាក់កែវចំពោះចំហួយនេះផងដែរខ្ញុំចាក់ក្នុងកែវបាន10កែវហើយនឹងដាក់ក្នុងចានមួយទៀតផងដែរបន្ទាប់មកយើងយកសមបំបែកពពុះនៅលើចំហួយ បន្ទាប់មកដាក់កែវចំហួយត្រាំនៅក្នុងទឹកធម្មតារហូតទាល់ត្រជាក់ទើបដាក់ក្នុងទូទឹកកកនៅពេលនេះបងអែមចំហួយផ្លែមៀនបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើង